សួស្តីបងប្អូនអពមេនតែជនរបស់ហៅតកលិសនរគ្នាបាននេះគេជារថយន្ត Land Cruiser LCPR LC300 ឆ្នាំ2022 VX បាត់ដែលតែជនគាត់ជើងដាក់កាមេរ៉ាជើងការពីបាត់រថយន្តហាងអូតូកលិសនមកតែឥឡូវហ្នឹងគឺយើងដាក់កាមេរ៉ាជើងហួយ 100% ហើយតោះបងប្អូនគ្នាមកមើលជំនាញខ្ញុំទាំងអស់គ្នាផងដែរអញ្ចឹងសម្រាប់រថយន្ត VX មួយគ្រឿងនេះគឺមានស្បាយពុកចាំងបាត់តាប់ឡូគឺពណ៌ទៅដោះគោសុទ្ធតែម្ដងបាទហើយសម្រាប់ប្រតិជនគាត់បានរើសយកកាមេរ៉ាដែលមានពុកពណ៌ទៅដោះដែលមានពណ៌ទៅដោះគោសុទ្ធ VC ទៅជាមួយនឹងរថយន្តរបស់គាត់ខ្លាំងមែនតែនបាទនិយាយរួមទៅក្រោយពេលដែលដាក់កាមេរ៉ាចូលទៅគឺរថយន្តកាន់តែស្រស់ស្អាតលើសដើមផងដែរបាទក្រោយពេលដែលយើងដាក់កាមេរ៉ាចូលទៅគឺយើងតែងតែធ្វើតេស្តបាទជាមួយនឹងហ្គែហើយនឹងកាមេរ៉ាជើងគឺយើងអត់ឲ្យហ្គែកោលឬមកកោងជាមួយនឹងកាមេរ៉ាជើងជាដាច់ខាតបើសិនជាហ្គែកោលកោងជាមួយនឹងកាមេរ៉ាជើងគឺអត់លុបអតិជនយកទៅប្រើប្រាស់ទេបាទដោយសារតែវាពាក់ព័ន្ធជាមួយនឹងសុខភាពនៅក្នុងការបើកបរផ្លូវចិត្តផ្លូវឆ្ងាយផងដែរបាទអញ្ចឹងហ្គែគឺនៅតែរក្សាកម្រិតហើយជន់បានចេញពីរោងចក្ររបស់គេមកដដែលទេហើយសម្រាប់ការប្រើប្រាស់ក៏ចឹងដែរបាទគឺនៅពេលដែលយើងខិតអីទៅមុខទៅក្រោយគឺអត់មានបុកជាមួយនឹងកាមេរ៉ាជើងដែររំខាននៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃក៏ដូចជាបាត់បង់សុខភាពនៅក្នុងរថយន្តអញ្ញែអញ្ញាយមូម៉ៅទេបាទគឺអត់ទេហើយយើងតែងតែធ្វើតេស្តតរៗក្រោយពេលដែលយើងដាក់ចូលរួចបាទតោះទៅមើលជាមួយនឹងខាងក្រោយវិញហើយសម្រាប់ក្អីខាងក្រោយក៏ចឹងដែរមុននឹងយើងខិតក្អីឲ្យកាមេរ៉ាក៏ថតសម្រាប់កាមេរ៉ាជើងផ្នែកអីខាងក្រោយសិនស្រស់ស្អាតខ្លាំងមែនតែនបាទសម្រាប់ផ្នែកកម្រាជើងរបស់ហាងអូតូកេសិនគឺអប់ល្អបាទការពីបាត់រថយន្តរបស់អតិថិជនបានល្អខ្លាំងមែនតែនបាទតោះឥឡូវយើងធ្វើការតេស្តខិតអីទៅក្រោយអញ្ចឹងនៅពេលដែលយើងប្រើប្រាស់គឺយើងតែងតែខិតអីទៅមុខអស់ឬមកក៏ទៅក្រោយអស់បាទសម្រាប់ការខិតគឺអត់មានបុកទេមិនថាតែខិតទៅខាងណាទេបាទហើយតើខាង passenger ក៏អញ្ចឹងដែរទីទៀតយើងទៅធ្វើតេស្តតរៗតោះទៅមើលជាមួយនឹងផ្នែកគូខាងក្រោយវិញស្រស់ស្អាតមែនតែនបងប្អូនទុកពីអ្នកគ្នាបាទចឹងដោយសារតែគូខាងក្រោយនេះគឺជាប្រភេទ VX យើងកាច់ដៃបាទអញ្ចឹងយើងមិនបាច់ចាំលើកទេដោយសារកុំឲ្យវីដេអូនេះយូរស្រស់ស្អាតខ្លាំងបាទហើយយើងរំលឹកជាមួយនឹង logo បាទ 70th anniversary បាទដែលសម្គាល់ទៅលើរថយន្ត LC300 តែម្ដងតោះមកមើលជាមួយនឹងខាងស្ដាំនេះវិញចឹងកាមេរ៉ាថតគ្រប់ប្លុកគ្នាទៀតសម្រាប់ខាងស្ដាំឲ្យបងប្អូនពមីងបានមើលឲ្យច្បាស់ច្បាស់បាទស្រស់ស្អាតខ្លាំងមែនតែនបាទតោះឥឡូវយើងធ្វើការតេស្តខិតអីទៅក្រោយវិញអញ្ចឹងសម្រាប់កាមេរ៉ាជើងរបស់ហាង Auto Collection បើនិយាយពីខ្នាតវិញគឺសុទ្ធតែកាត់ចេញពីកុំព្យូទ័របាទអញ្ចឹងសម្រាប់រថយន្តណាម្ដងណាឆ្នាំណាដាក់សម្រាប់តែរថយន្តនោះម្ដងនោះឆ្នាំនោះតែប៉ុណ្ណោះបាទអញ្ចឹងហើយទើបធ្វើកាមេរ៉ាជើងមកឈុំឈុតដាក់ចេញមកគឺអឹបស្អាតឆ្វាឆ្វាអញ្ចឹងតែម្ដងបាទតោះមកមើលជាមួយនឹង Passenger អញ្ចឹងផ្នែកខាងក្រោមនេះយើងហៅថាស្តុបទី1សម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងគឺយកដោះចេញទេគឺយើងទុកជាប់ជាមួយនឹងបាតឡានយើងរហូតតែម្ដងអ្វីដែលយើងដោះមកសម្អាតគឺជាន់ទី2ដែលមាន logo 70 anniversary នេះបាទមុនដល់ខ្ញុំដាក់ logo ចូលខ្ញុំសូមបង្ហាញជាមួយនឹងកាមេរ៉ាជើងគឺដូចទៅជាមួយពណ៌ស្បែកពុកហ្នឹងគឺស្ទើរតែ 100% តែម្ដងបាទស្រស់ស្អាតខ្លាំងមែនតែនបាទហើយមុននឹងដាក់ logo ចូលទៀតឲ្យកាមេរ៉ាថតជាមួយនឹងកន្លែងពងពលគីភ័យឲ្យបងប្អូនអំពីមិនមើលបាទសម្រាប់ការតឡើងរបស់យើងគឺមានលក្ខណៈ standard លេខ1តែម្ដងដែលធ្វើឲ្យរថយន្តហើយក៏ដូចជាម្ចាស់រថយន្តគាត់ពេញចិត្តខ្លាំងមែនតែនបាទហើយថតគ្រប់ប្លុកលៀនម្ដងទៀតនៅពេលយើងដាក់ logo ចូលអញ្ចឹងនៅពេលដែលយើងដាក់ logo ចូលវាកាន់តែលើកសម្រស់សោភ័ណភាពឆន់មែនតែនបាទអូខេបាទហើយថតកតុយនេះផងតោះឥឡូវយើងធ្វើការតេស្តខិតក្អីខាង passenger ទៅមុខទៀតអញ្ចឹងមិនថាតែខាង passenger ឬមកខាងតកង់ទេបាទគឺការប្រើប្រាស់អត់រំខាននៅក្នុងការប្រើប្រាស់ទេបងប្អូនពុកមីងបាទនេះគឺជាស្តង់ដាផលិតផលកម្រាជើងដែលលក់នៅហាងអូតូកដីសិនផងដែរបិទទូចក្រោយហៀតតិចបិទទូចក្រោយបាទអញ្ចឹងដូចបងប្អូនអ៊ំពុំបានឃើញយ៉ាងម៉េចគេប្រើទាំងសบายចិត្តបាទប្រើទាំងអត់បារម្ភជាមួយនឹងការមូម៉ៅបាទតោះអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអ៊ំពុំមីងបាទដែលបានមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរហូតដល់ចប់បាទបើសិនជាមានរថយន្តប្រើប្រាស់អត់តន់មានកម្រាជើងក៏ដូចជាទៅតែរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុនមកក៏ពីការ៉ាស់បានជួយប្រាក់កម្រាជើងការពីបាត់រថយន្តហាងអូតូកលិសិនមកបាច់គេដាក់តែម្ដងគឺយើងធានាប្រើប្រាស់រហូតតែម្ដងបាទហើយធានាថាមិនធ្វើឲ្យបងប្អូនអពុមីងខកបំណងទេបាទចំណាយពេលវេលាក៏ដូចជាចំណាយលើកាក់មកហាងអូតូកលិសិនបាទគឺត្រូវកន្លែងតែម្ដងបាទអូខេអរគុណច្រើនបាយបាយ